សួស្តីបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់ទូទៅអំពីការបង្កើតក៏ដូចជាការប្រើប្រាស់នៅលើ Sora AI អញ្ចឹងណាព្រោះបងប្អូនគាត់ចាស់ចាស់គាត់ដឹងហើយបងប្អូន AI មករួចចុចកន្លែងហ្នឹងមកហ្នឹងហើយតមកបងប្អូនទាំងគ្នាចុច log in ណា log in ហើយចុចពីរហ្នឹងយកមួយណាក៏បានដែរ sign for free ក៏បាន sign in ក៏បានដែរអត់បញ្ហាទេអញ្ចឹងខ្ញុំចុចយក sign for free ទៅ OK កន្លែងនេះបងប្អូនទាំងគ្នា select យក Gmail មកហ្នឹងហើយហើយលេខយក Gmail យើងមកណាហ្នឹងហើយដើម្បីបង្កើតណាបាទហើយចុច continue ទៀតមក OK បាទងាយស្រួលទេហើយកន្លែងនេះបង្កើតអញ្ចឹងឈ្មោះដាក់អីក៏ដាក់ទៅណាហើយថ្ងៃខែនឹងកំណត់ដាក់ធ្វើម៉េចឲ្យតែអាយុ18ក៏លើ18ណាហ្នឹងហើយនេះខ្ញុំដាក់1000ដាក់1992ចុះហ្នឹងហើយចុច continue មកណាស្រួលស្រួលទេបងប្អូនណាមានពិបាកអីសំបីតែមិនតិចទេវាស្រួលមែនតើបងហ្នឹងហើយតែប៉ុណ្ណឹងចុច continue ទៅរួចរាល់ហើយអានេះខ្ញុំប្រើសេវាវាអានេះបងលុយផងតែរៀង slow ផងហ្នឹងហើយនាំបងប្អូនយើងប្រើ free ទៀតដឹងមិនទេបាទកន្លែងនេះគេឲ្យយើងដាក់ username អញ្ចឹងបងប្អូនសរសេរមកដាក់អីក៏បានដែរណាឲ្យតែនិយាយទៅឲ្យតែវាគ្រីសឲ្យណានេះឲ្យតែវាលោត next ចឹងហើយថើមម្លេចអីទៅណាហើយចុច next មកអញ្ចឹងវាទៅហើយណាបើលោត next ហ្នឹងមានន័យថាឈ្មោះយើងគឺ OK ហើយអត់ជាន់គេទេនេះអញ្ចឹងមកដល់កន្លែងនេះបើបងប្អូនយកអានេះគឺបងប្អូនបាច់តបានប្រើទេបងប្អូនទាំងគ្នាត្រូវប្រើនេះអានេះ old Sora ហ្នឹងអា Sora សេរីចាស់ទេអានេះគឺ Sora ថ្មីនេះអញ្ចឹងយើងចុច invite code នេះអញ្ចឹងដោយសារខ្ញុំមាន invite code របស់ខ្ញុំនេះ code នេះអញ្ចឹងបងប្អូនទាំងគ្នាអាចរកមើលឬក៏សុំបងបងយើងទៅគាត់មានឲ្យហើយអញ្ចឹងយើងពេលដែលគេឲ្យយើងគ្រាន់តែយកអាហ្នឹងមកហ្នឹងហើយរួច paste ចូលមកនេះ paste តែប៉ុណ្ណឹងមកហើយចុច join Sora ទៅគឺចូលបានហើយឃើញទេនេះប៉ុណ្ណឹងយើងបាន account ហើយអញ្ចឹងងាយស្រួលណាស់ចុច get start ទៅយើង Sora AI បានហើយឃើញទេបាទចឹងយើងចង់លេងមកធ្វើអីធ្វើអីស្រេចទៅលើយើងទេកំពុងតែ viral ខ្លាំងហើយបច្ចុប្បន្ននេះ Sora កើបខ្លាំងមែនទែននៅលើ TikTok បាទឃើញទេបាទហ្នឹងហើយហើយកូដអធិស្ឋានបងប្អូនផងខ្ញុំដាក់ឲ្យនៅក្នុងក្រុមសម្រាប់សិស្សសិនដោយសារតែសិស្សគាត់រៀនមួយខ្ញុំច្រើនអញ្ចឹងខ្ញុំចែកលេខអត់អស់ទេអធិស្ឋានផងអត់បានដាក់កូដទៅខាងក្រៅទេប៉ុន្តែកូដនេះខ្ញុំបង្ហាញនៅក្នុងហ្នឹងអញ្ចឹងមកកូដហ្នឹងបងប្អូនឃើញយកទៅប្រើទៅណាយកទៅប្រើទៅហ្នឹងហើយព្រោះខ្ញុំទើបដាក់បានពីរ account នេះនឹងដាក់បានច្រើនទៀតបងប្អូន copy យកទៅប្រើទៅហើយបើប្រើបានទេក៏អស់ហើយតែប៉ុណ្្នឹងឯងហើយអាមួយទៀតក៏ផ្សេងផ្សេងទៀតអាហ្នឹងខ្ញុំដាក់នៅក្នុងក្រុមមេរៀនអញ្ចឹងណាហ្នឹងហើយអញ្ចឹងមិនប៉ុណ្្នឹងទេណាបងប្អូនទាំងគ្នាណាអាចអឺតែសាក់មើលទៅអាកូដនេះគឺខ្ញុំ free ឲ្យនេះអាកូដនេះខ្ញុំដាក់ឲ្យហើយបងប្អូនយកទៅប្រើទៅណាជន់បានប៉ុន្មានអីប៉ុន្មានអាស្រ័យលើបងប្អូននេះគេប្រាប់ណា invite បាន6អញ្ចឹងវានៅសល់តែ4ទៀតទេគឺដាច់ហើយដោយសារខ្ញុំដាក់បាន2ហើយណាហ្នឹងហើយ។